ខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរបងប្អូនប្រិមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានស្វាគមន៍មកកាន់ព័ត៌មានរបស់តារាដែលថ្ងៃនេះខ្ញុំបាទសូមលើកព័ត៌មានដែលពាក់ព័ន្ធនឹងពិធីការនីច័ន្ទកៅនិមលបាទដែលមានចំណងជើងថាពិតទេច័ន្ទកៅនិមលបាទតំណែងនៅហងមាសព្រោះតែធ្លាយព័ត៌មានទំនាក់ទំនងជាមួយជីវិបុលមួយរយៈចុងក្រោយនេះ មានព័ត៌មានជាច្រើនបានចុះផ្សាយពីការបាត់បង់តំណែងធំធំជាច្រើនរបស់ពិធីការនីដែលមានសំនួនវោហារស័ព្ទមិនចេះរីងស្ងួតនាងច័ន្ទកៅនិមលពីទូរទស្សន៍ហងមាសដោយភ្ជាប់រឿងនេះទៅនឹងលោកជាវិបុលប៉ុន្តែបើផ្អែកលើការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់ពួកគេហាក់មិនមានបញ្ហាអ្វីឡើយដោយសាររឿងស្នេហាបែបនេះនោះឡើយព័ត៌មានកើតការសង្ស័យនេះ បានคล้ายជាទីចាប់អារម្មណ៍និងคล้ายជាចំណុចប្រសើរមួយក្នុងពិភពសិល្បៈត្បិតអ្នកទាំងពីរសុទ្ធតែមានកេរ្តិ៍ឈ្មោះល្បីនិងមានប្រិយប្រពន្ធកូនរៀងៗខ្លួនជាការកត់សម្គាល់បើយោងតាមការចុះផ្សាយពីបណ្ដាញព័ត៌មាននៅក្នុងស្រុកមួយបានឲ្យដឹងថារឿងបាត់ឱកាសរបស់ច័ន្ទកៅវិមលនេះបានคล้ายជាការជជែកសួរដេញដោលគ្នាជាពិសេសក៏លេចលឺថានាងនិមលអាចលាឈប់ពីស្ថា ទូនេទីស្ថាប័ននោះព្រោះតែបញ្ហាកើតឡើងមានសភាពធ្ងន់ធ្ងរប្រភពលើកឡើងបន្តថាមូលហេតុតែនាងច័ន្ទកៅនិមលបាត់វត្តមានពីកម្មវិធីល្បីៗនៅទូរទស្សន៍ហងមាសអាចកើតមានឡើងមួយបាទសំទោសអាចនឹងមានរឿងមួយចំនួនពាក់ព័ន្ធជាមួយជាវិបុលភាពស្និទ្ធស្នាលរបស់ពិធីករពិធីការនីក៏ដល់ឆ្នាំនេះហាក់តូតុនខ្លាចជាផ្លូវចិត្ត ដាក់គ្នាទៅវិញទៅមកអនុស្សាវរីយ៍ជាច្រើនដែលបានសាងឡើងនៅលើវេទិកានិងដំណើរវែងឆ្ងាយបំពេញការងារតាមខេត្តមានរឿងចម្លែកចម្លែកបានកើតឡើងជាច្រើនដែលច័ន្ទកៅនិមលនិងលោកជាវិបុលធ្លាប់ចាប់ដៃគូដំណើរការកម្មវិធីជាច្រើនបែរជាដកចេញពិសេសមានតែជាវិបុលជាមួយដៃគូថ្មីមានថនលក្ខណាប៉ែនស្រីពេជ្រឬអ្នកនាងគង់សុជាតិ ទយពីការលើកឡើងខាងលើបើក្រឡេកមើលការបង្ហោះនៅលើគណនី Facebook របស់ពួកគេទាំងពីរតែបង្ហាញភាពផ្អែមល្ហែមសុភមង្គលស្នេហាជាមួយក្រុមគ្រួសារមានន័យថាលោកជាវិបុលកំពុងសាងស្នេហ៍យ៉ាងមានសុភមង្គលជាមួយអ្នកនាងគង់សុជាតិព្រមទាំងកូនរបស់ពួកគេផងដែររីឯអ្នកនាងនិមលក៏តែបង្ហាញសកម្មភាពផ្អែមល្ហែមជាញឹកញាប់ ជាមួយស្វាមីនិងកូនកូនសឹងតែលើសជាស្ករទៅហើយម្យ៉ាងទៀតក្នុងកំឡុងពេលអ្នកនាងកៅនិមលបានចេញទៅអាមេរិកមួយរយៈដូច្នេះហើយវាអាចជាមូលហេតុដែលនាំឲ្យបាត់មុខនាងពីកម្មវិធីទូរទស្សន៍ធម្មតាកាលណានាងអាវត្តមានត្រូវតែមានអ្នកជំនួសទម្រាំនាងត្រឡប់មកវិញ ទោះយ៉ាងណាជុំវិញព័ត៌មានខាងលើនៅមិនទាន់មានការចេញមកបកស្រាយយ៉ាងណានៅឡើយទេទាំងលោកជាវិបុលនិងនាងច័ន្ទកៅនិមលនៅឡើយទេបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាទើបតែបានតាមដានព័ត៌មានដែលពាក់ព័ន្ធនឹងអ្នកនាងច័ន្ទកៅនិមលបាទថាតើវាជាមូលហេតុពិតប្រាកដដែលអ្នកនាងចេញពីកម្មវិធីទ្រទស្សន៍ហងមាសឬយ៉ាងណាបាទ ព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបើមានព័ត៌មានវិវត្តថ្មីៗយ៉ាងណាខ្ញុំបាទនឹងលើកយកមកផ្សព្វផ្សាយនិងផ្សាយជូនជាបន្តបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា